បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនមកតាមដានជាមួយនឹងរឿងរ៉ាវមួយដែលគួរឲ្យភ្ញាក់ផ្អើលតាក់ទោជាមួយនឹងសិស្សានុសិស្សបាទនៅក្នុងខេត្តបាត់ដំបងបាទបានសន្លប់តតគ្នាជាង100នាក់មិនដឹងមូលហេតុបាទអញ្ចឹងដើម្បីដឹងកាន់តែច្បាស់តាក់ទោជាមួយនឹងហេតុការនៃការដួលសន្លប់ជាបន្តបន្ទាប់របស់សិស្សានុសិស្សដែលនៅក្នុងខេត្តបាត់ដំបងតើមកពីពលចំណៃឬក៏មកពីអ្វីនោះដើម្បីដឹងកាន់តែច្បាស់សូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅករណីសិស្សសកលបាទសិស្សសាលាវិទ្យាល័យដួលសន្លប់នៅជាព័ត៌មានក្តៅមួយដែលប្រជាពលរដ្ឋរងចាំតាមដានចង់ដឹងអំពីមូលហេតុខណៈដែលមានប្រជាពលរដ្ឋខ្លះមានការសង្ស័យផ្សេងៗគ្នាប៉ុន្តែជាក់ស្ដែងនៅព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2018កន្លងទៅនេះក្រមការងារមន្ទីរសុខាភិបាលខេត្តនិងមន្ទីរអប់រំបានចុះបន្តការស្រាវជ្រាវរហូតទទួលបានលទ្ធផលខ្លះៗថែមទៀតផងប៉ុន្តែជុំវិញករណីខាងលើនេះផងដែរសិស្សម្នាក់នៅក្នុងចំណោមសិស្សសាលាជាច្រើនអ្នកត្រូវបានអ្នកតាចូលរូបហើយបានស្រែកអាឡូអាឡាក្តាំងក្តែងយ៉ាងច្បាស់ច្បាស់ផងដែរថាយើងគឺជាអ្នកតាថែរក្សាសាលានេះបាទជាអ្នកដែលធ្វើឲ្យកូនសិស្សទាំងអស់ចុកពោះវល់មុខនិងក្អួតចង្អោពីព្រោះមានសិស្សមួយចំនួនបានប្រព្រឹត្តអំពើមិនគប្បីចោលកាកសំណល់លើកន្លែងរបស់គាត់ខ្លួននៅមិនតែប៉ុណ្ណោះបាទហើយថែមទាំងបាននោមលើកន្លែងរបស់លោកតាថែមទៀតផងមកទល់ល្ងាចម៉ោងប្រមាណជា5ល្ងាចនៅថ្ងៃដដែលបាទថ្ងៃទី7ខែធ្នូបាទឆ្នាំ2018កន្លងទៅនេះសិស្សមួយចំនួនដែលមានកលតិចតួចបានធូរស្រាលវិលត្រឡប់ទៅកាន់លំនៅឋានវិញហើយរីឯសិស្សមួយចំនួនធំទៀតមានសភាពធ្ងន់ធ្ងរកំពុងតែសម្រាប់ព្យាបាលបាទត្រូវសង្គ្រោះបន្ទាន់និងត្រូវតាមដានបន្តទៀតពីសំណាក់ក្រុមគ្រូពេទ្យថែមទៀតផងបាទនេះគឺជាហេតុការណ៍មួយដែលកើតឡើងនៅក្នុងខេត្តបាត់ដំបងដោយមូលហេតុដោយសិស្សម្នាក់គឺត្រូវបានខ្មោចចូលបានប្រាប់ថាគឺបានប៉ះពាល់ទៅដល់អ្នកតាដែលថែរក្សានៅសាលារៀនមួយនោះប៉ុន្តែរឿងរ៉ាវមួយនេះបាទគឺជាការយើងគិតតាមអបិយជំនឿគឺជារឿងមួយដែលយើងមិនគួរឲ្យជឿបាទមិនគួរឲ្យជឿទេបាទអញ្ចឹងយើងមកតាមដាននៃការបកស្រាយរបស់លោកផៃវណ្ណៈវិញម្ដងតើគាត់មានទស្សនៈបែបណាហើយគាត់មានចម្លើយបែបណាចំពោះរឿងរ៉ាវមួយនេះដូច្នេះសូមតាមដានវីដេអូដែលយើងខ្ញុំធ្វើការបង្ហាញជូនដូចតទៅរឿងករណីសិស្សសាលានៅថ្មគោលពលដួលម្សិលមិញប្រហែល700នាក់អស់រឿងសិស្សពលសិស្សដួលសន្លប់មកពីមូលហេតុអីមូលហេតុអីយើងអ្នកលេង Facebook មិនមែនជាវិជ្ជបណ្ឌិតទេបើបងប្អូនណាវិជ្ជបណ្ឌិតគាត់អាចយល់តែយើងដូចខ្ញុំមិនមែនវិជ្ជបណ្ឌិតខ្ញុំអត់យល់ទេអញ្ចឹងយើងត្រូវសួរអ្នកបច្ចេកទេសយើងត្រូវសួរអ្នកជំនាញនៅទីនោះជាពិសេសមន្ត្រីសុខាភិបាលនៅខាងខេត្តបាត់ដំបងថាតើសិស្សដែលគាត់ដួលសន្លប់ហ្នឹងវាមកពីមូលហេតុអីអញ្ចឹងគេមើលហើយថាមកពីសិស្សហ្នឹងខ្សោយខ្វះអាដែងជីវជាតិអាដែងក្នុងសរីរាង្គគាត់ហ្នឹងនិយាយចាំខ្សោយហើយអារឿងដួលហ្នឹងឃើញតគ្នាឃើញមិត្តភ័ក្តិអញ្ចឹងទៅតាមគ្នាហ្នឹងហើយនិយាយចាំទៅខ្សោយហើយពាក់ព័ន្ធនឹងឃើញព័ត៌មានខ្លះចុះថាងចិនចុះទៅចាក់ថ្នាំ5ថ្ងៃមុនក្រោយមកស្រាប់តែមានពុលអញ្ចេះប្រហែលថ្ងៃមុនមានមែនសមាគមចិនគេចុះទៅពិនិត្យសុខភាពតែគេអត់មានចាក់ថ្នាំគេអត់មានអីទេហើយគេពិនិត្យតែសិស្សថ្នាក់ទី7ទេណានេះតាមរយៈការទូរស័ព្ទសួរដោយផ្ទាល់ទៅបងអាដាមសណៃតូអ៊ុចសខុនស្នងការខេត្តបាត់ដំបងគាត់បានបំភ្លឺប្រាប់ខ្ញុំតាមទូរស័ព្ទមុននេះបន្តិចមុនខ្ញុំឡាយហ្នឹង
ឺថាអត់មានទេអត់មានអត់មានពាក់ព័ន្ធនឹងចិនចុះសច្ចៈឆ្នាំអីណាទេចិនអត់មានចាក់ទេណាចិនអត់មានចាក់ទេគឺសមាគមចិនគេចុះទៅពិនិត្យសុខភាពសិស្សថ្នាក់ទី7ថ្នាក់ទី7ឯងហើយមិនមែនតែមកសាលានៅក្នុងទេគឺ3សាលាឯណោះអញ្ចឹងបើសិនជាចិននឹងពិនិត្យហើយសន្លប់ក៏ត្រូវសន្លប់3សាលាដែរមិនមែនតែមកសាលាទេអញ្ចឹងសូមបងប្អូនយើងមកចំនួនដែលដឹងព័ត៌មានមិនគ្រប់ជ្រុងជ្រោយសូមកុំមេត្តាកុំផ្សាយកណ្ណាផ្សាយទៅធ្វើឲ្យមហាជនមានការយល់ច្រឡំមានការយល់ច្រឡំហើយយើងឥឡូវនេះរសើបពាក់ព័ន្ធនឹងបញ្ហាចិនឲ្យតែលឺសូចិនអត់មានស្អប់តាំងក៏ពិតកុំស្អប់ចិនយើងស្អប់ចិនខូចយើងស្អប់ចិនខលតែយើងត្រូវទ្រុបស្រឡាញ់គ្រប់គ្រងចិនគេត្រឹមត្រូវចិនវិនិយោគចិនអ្នកការទូតចិនពាណិជ្ជកម្មចិនពាណិជ្ជករណាចិនអ្នកទេសចរត្រឹមត្រូវណាយើងកុំរើសអើងយើងកុំរើសអើងពូជសាសន៍ណាយើងមិនគ្រប់គ្រងតែចិនណាខូចទេចិនណាដែលគេត្រឹមត្រូវយើងគ្រប់គ្រងហើយកុំឲ្យតែស្អីតិចទាញយកចិនដូចអ្នកខ្លះចង់ល្បីភេកខ្លួនឯងពេកទៅយករូបកាត់តវីដេអូចិនកាប់ដាវគេរឿងភាគឯណានោះយកមកតចូលនៅក្នុងអាហេតការនៅខ្មែរតិចតួចហ្នឹងឥឡូវហ្នឹងប៉ូលីសគេប៉ងតាមចាប់ឥឡូវយើងសួរថាចំណេញអីចង់បានឡៃចង់បានแชร์ចង់បានខមមិនតោះឡើងចុងក្រោយរត់ចោលផ្ទះគេតាមចាប់ពីព្រោះយើងផ្សាយព័ត៌មានមិនពិតហើយដូចលោកប្រធានគណៈបកស្អីយុវជនកម្ពុជាប្រចាំខេត្តកំពង់សោមនោះក៏គាត់ផុសរូបមិនពិតដែរតែដោយសាររឿងហ្នឹងវាទូចដែរគេត្រឹមតែហាយឲ្យមកធ្វើកិច្ចសន្យាអប់រំឲ្យប្រឡែងគាត់ទៅវិញបាទប្រឡែងគាត់ទៅវិញគាត់យករូបអ្នកលេងផ្សេងផ្សេងណាយកមកដាក់ឲ្យស្អីបន្តិចខ្មែរស្អីបន្តិចខ្មែរអាត្រង់ខ្មែរធ្វើល្អអត់នាំលៀបផ្សាយតែខ្មែរធ្វើអត់ល្អខ្មែរធ្វើល្អមិនផ្សាយបែរជាយកតែរឿងអាក្រក់អាក្រក់ទោះបីនៅស្រុកខ្មែរអត់មាននៅប្រទេសគេមានសោះក៏យកមកដាក់នៅស្រុកខ្មែរដែរនេះជារឿងអាក្រក់មួយរឿងអាក្រក់មួយដែលយើងមិនគួរយើងមិនគួរយើងអ្នកលេង Facebook យើងចេះស្រឡាញ់ភាពត្រឹមត្រូវចុះហេតុអីបានយើងផុសភាពមិនត្រឹមត្រូវឲ្យគេមើលយើងអ្នកស្រឡាញ់យុត្តិធម៌យើងអ្នកស្រឡាញ់អំពើល្អយើងអ្នកស្រឡាញ់ភាពត្រឹមត្រូវស្រឡាញ់ភាពស្អាតស្អំតែបែរជាបុគ្គលខ្លះយករឿងមិនពិតយកមកផ្សាយប្រឌិតរឿងភូតកុហកដែលធ្វើឲ្យមហាជនមានការយល់ច្រឡំអញ្ចឹងសម្រាប់បុគ្គលខ្ញុំផែងវណ្ណៈផ្សាយព័ត៌មានបើរឿងមិនពិតខ្ញុំអត់ផ្សាយទេរឿងពិតបានខ្ញុំផ្សាយពីព្រោះខ្ញុំផ្សាយខ្ញុំទទួលខុសត្រូវចំពោះក្រសួងព័ត៌មានខ្ញុំមានអញ្ញាប័ណ្ណខ្ញុំមានលិខិតអនុញ្ញាតឲ្យធ្វើជាអ្នកសារព័ត៌មានដូច្នេះខ្ញុំផ្សាយព័ត៌មានគឺខ្ញុំទទួលខុសត្រូវចំពោះមុខច្បាប់ខ្ញុំទទួលខុសត្រូវចំពោះស្ថាប័នក្រសួងព័ត៌មានខ្ញុំខុសខ្ញុំត្រូវគេដាក់វិន័យខ្ញុំត្រូវគេប្តឹងខ្ញុំត្រូវគេផ្ដាល់អញ្ចឹងខ្ញុំផ្សាយព័ត៌មានមួយមួយគឺខ្ញុំប្រយ័ត្នខ្លាំងណាស់បាទយើងមិនអាចផ្សាយប៉ាត់ណាប៉ាត់ណីបានទេណាអញ្ចឹងសំណូមពរបងប្អូនយើងបើរឿងមិនពិតកុំផ្សាយដូចនាំគ្នាផ្សាយថាចិនចាក់ឆ្នាំអត់មានចិនចាក់ឆ្នាំទេករណីនៅបាត់ដំបងអត់មានចិនចាក់ឆ្នាំទេអញ្ចឹងខ្ញុំបំភ្លឺនេះគឺខ្ញុំដកស្រង់ចេញពីការផ្ដល់ព័ត៌មានតាមទូរស័ព្ទពីបងអាដាមសណៃតូអ៊ុយសខុនស្នងការខេត្តបាត់ដំបងគាត់បានប្រាប់ខ្ញុំមុនហ្នឹងថាអត់មានទេអត់មានចិនណាទៅចាក់ឆ្នាំឲ្យក្មេងស្លាប់អស់ហ្នឹងទេអត់មានទេអញ្ចឹងសូមបងប្អូនកុំជឿអ្វីដែលជាការខុសណាផ្សាយព័ត៌មានមិនពិតណាផ្សាយព័ត៌មានមិនពិតអញ្ចឹងរឿងយប់នេះវាអត់មានរឿងអីសំខាន់ទេមានរឿងប៉ុណ្ណឹងប៉ុន្តែបើខ្ញុំមិនបំភ្លឺវាធ្វើឲ្យព័ត៌មានហ្នឹងវាសាយភាយពីទៅមួយទៅមួយពីមួយទៅមួយហើយគិតពីแชร์ព័ត៌មានអត់ពិតនាំគ្នាแชร์ព័ត៌មានពិតអត់แชร์ទេនេះជារឿងមួយមិនល្អ
រឿងមួយមិនល្អហើយមានបងប្អូនមួយចំនួនបានសួរខ្ញុំប្រហែលថ្ងៃនេះតែខ្ញុំអត់ឆ្លើយតែថ្ងៃនេះខ្ញុំសូមឆ្លើយបន្តិចពាក់ព័ន្ធនឹងរឿងប៉ូលីសបាញ់មន្ត្រីយោធាម្នាក់របួសបាក់ជើងនោះដោយចោទថាមន្ត្រីនោះបាញ់តដៃមិច4 5គ្រាប់ណាករណីនោះមូលហេតុអីបានសួរខ្ញុំខ្ញុំអត់ឆ្លើយពីព្រោះខ្ញុំអត់នៅភ្នំពេញពេលហ្នឹងខ្ញុំនៅកំពង់សោមហេតុការណ៍កើតឡើងនៅភ្នំពេញអញ្ចឹងរឿងយើងដឹងអត់ច្បាស់ខ្ញុំអត់អាចឆ្លើយបានទេឥឡូវនេះខ្ញុំដឹងច្បាស់ករណីនេះគឺជាករណីច្រឡំរបស់មន្ត្រីនគរបាលព្រំប្រទានណាចុះធ្វើការអញ្ចឹងកាលណាគាត់ច្រឡំគាត់ដោះស្រាយបញ្ហាណាមួយជាមួយជនរងគ្រោះជាមួយស្អីអាហ្នឹងរឿងរបស់គាត់ទុកឲ្យគាត់ប្រឈមមុខបើថាជនរងគ្រោះប្តឹងអាហ្នឹងគាត់ប្រឈមមុខនឹងផ្លូវច្បាប់ទៅបាទដោយពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានៅវីដេអូហើយបាទតាក់ទោជាមួយនឹងការបកស្រាយរបស់លោកផៃវណ្ណៈបាទថារឿងរ៉ាវដែលសិស្សសាលាជា100នាក់ដួលតតគ្នានេះគឺដោយសារតែពួកគាត់កង្វះជាតិបាទជាតិវីតាមីនឬក៏កង្វះអីទេបាទនៅក្នុងខ្លួនហ្នឹងបាទទើបបណ្ដាលឲ្យពួកគាត់ហ្នឹងគឺដួលសន្លប់តតគ្នាជាពិសេសគឺឃើញគ្នាទៅតដួលខ្យល់កោតគ្នាអញ្ចឹងអាស្រ័យទៅលើពុកម៉ែបងប្អូនមានការយល់ឃើញទេវាមិនដែលថាមើលតតគ្នានៅកន្លែងវាលសាធារណៈខ្យល់អាកាសបរិសុទ្ធបែបហ្នឹងដួលតតគ្នាវាមិនគួរឲ្យជឿទេបើមិនដឹងថាមកពីពលអីឬក៏អត់ដឹងមកពីអីទេបាទហើយស៊ីសងពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការគិតពិចារណាបាទតទៅជាមួយនឹងសិស្សសាលាដែលជា100នាក់ដួលតតគ្នាសន្លប់នេះមកពីមូលហេតុអីបាទបើនៅក្នុងរោងចក្របាទយើងខ្ញុំអាចនិយាយបានថាអាចនឹងពុលផ្សែងពុលក្លិនពុលនៅក្នុងរោងចក្រព្រោះតែសារតែនៅក្នុងបន្ទប់រោងចក្រហ្នឹងវានៅជាមួយគ្នាប៉ុន្តែសាលារៀននេះបាទគឺជា100នាក់មិនមែនតិចថ្នាក់ទេបាទហើយពូគាត់មើលយើងឃើញហើយសាលារៀនមួយមួយប្អូនមែនប៉ុន្តែលក្ខណៈបើប្អូនចហហើយលក្ខណៈធម្មជាតិបែបលក្ខណៈនៅស្រុកស្រែហ្នឹងមិនមែននៅក្នុងកន្លែងដែលហុំព័ទ្ធជុំវិញទេអញ្ចឹងពុកម៉ែបងប្អូនបានដឹងព័ត៌មានមួយនេះហើយយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានយើងខ្ញុំនឹងវិលជួបពុកម៉ែបងប្អូននៅវីដេអូក្រោយជាបន្តសូមអរគុណសូមជម្រាបលា